អាយគាត់ទទួលល្បីអានល្បីណាស់គូថាគេធ្វើសោទៀតអាល្បីសាវាអាខ្ញុំមកបងខ្ញុំខ្ញុំនិយាយថាខ្ញុំមិនដឹងជុំសក់យូរហ្មងអីតែជុំនេះតែជុំនេះចង់ជុំទៅឲ្យវិញហក់ខ្វះលបស៊ីនេះខ្ញុំធនចិត្តចង់ចង់ចង់ថប់ម្នាក់ឯងហ្អែងដាក់ឯងទៅមកអងបានណាអូដាក់ចឹងដឹកបាទយកមកលងលឿនទៅចឹងទៅថប់នេះតែនឹងគេអត់ថាបាទកុំមកថាអីបោះត្រង់បកចោលបកកាយបកកោទីទៀតណា